ម្នាអាយមិនស្លាប់ទេតែអាយក៏បន់ទៅមិនស្លាប់ទេតែពិបាកក៏បន់ទៅក៏គ្រាន់បើជាងរួមនៅជាមួយមនុស្សមានល្បីធ្វើឲ្យឈិតនេះពិបាករត់ថ្ងៃទាំងអាយក៏ល្អរួមនៅគ្មានការជឿចិត្តរួមពេលនេះគ្មានអ្នកនិយាយអាយអត់ស្ដាប់តែប្រសើរជាងរួមនៅខ្លួនស្ដាប់ពេលនេះចង់នៅស្ងប់ស្ងាត់ពេលចង់មានអ្នកតែអ្នកអាយសែនកណ្ដោយកណ្ដាយគ្មានអ្នកប្រឡាយគ្មានអ្នកនៅជិតពីដៃគឹមជីចាប់ប្រាប់អ្នកណាក៏មិនដឹងខាងក៏គ្មានអ្នកយូរគ្មានអ្នកនៅលូអបំបាមិនមែនមិនចង់មានស្នេហ៍តែធ្លាប់ជាចាប់ជាសរួងស្ទើរស្លាប់ជាច្រើនដងជាហើយពីងថាបងស្រឡាញ់តែអូនចុងក្រោយក៏ទុកឲ្យអូនឈឺចាំម្នាក់អាយមិនស្លាប់ទេតែអាយក៏បន់ទៅមិនឈិតនេះពីបាក់រត់ងាយរាក់អាយក៏ល្អរួមនៅគ្មានការជឿចិត្តទូពេលនេះគ្មានអ្នកនិយាយផ្អែមឲ្យស្ដាប់តែប្រសើរជាងរួមនៅដោយស្ងប់ពេលនេះចង់នៅស្ងប់ស្ងាត់តែចង់មានអ្នកណាសុខសប្បាយទេបាត់ដំបងចិត្តមិនត្រេកកាអ្នកថ្មីព្រោះធ្លាប់ជារៀងរាល់តាំងចិត្តជាថ្មីតែត្រេកកាស្ដីនៃដល់ល្អជាគ្មានរឿងអ្វីដែលត្រូវគិតចិត្តអលែងបាយលែងជ្រួចរបស់អូយពីមួយមិនមែនមិនចង់មានស្នេហ៍តែធ្លាប់ជាចាប់ឈឺស្ទើររួងស្ទើរស្លាប់ជាច្រើនដងជឿហើយពីងថាបងស្រឡាញ់តែអូនចុងក្រោយក៏ទុកឲ្យអូនឈឺចាំម្នាក់អាយខកខានបាជាងរួមនៅជាមួយI'm not afraid to die.
គុណចាអរគុណចាអាឡៃសុំនិយាយមួយម៉ាត់ណាសូមស្ងាត់ទាំងអស់គ្នាចាអរគុណដល់មេដាក់បានភ្លៀងដែលធ្វើឲ្យពួកយើងបានជួបគ្នានៅក្នុងថ្ងៃនេះសូមសំឡេងហោខ្លាំងខ្លាំងបាត់ដំបងចាអរគុណហើយបាត់មិញដែរគឺមាននៅក្នុងស្មាតផងដែរចាបងប្អូនអាច download យកមកស្ដាប់បានណានៅតាមជា ringtone ទូរស័ព្ទផងដែរចាអរគុណច្រើនបទនេះជាបទស្នាដៃរបស់កុំខ្មែររបស់យើងផងដែរមានបានស្ដាប់បទថ្មីបងភៀនហើយចា